រឿងស្នេហាព្រៃផ្សៃភាគទី7បងដឹងតែភេទមិនដឹងហើយកូនប្រុសរបស់បងនេះក៏តែងតែគិតថាខ្លួនឯងត្រូវបងប្អូនត្រកូលនារីធីវត្តស្អប់ខ្ពើមទៀតផងផាន់បញ្ជាក់ការពិតជាមួយភេទត្រាគេដឹងច្បាស់ហើយថាប្អូនស្រីក៏ដឹងក្នុងរឿងនេះដែរតែផុនចង់ឲ្យនាងដឹងអ្វីដែលនាងធ្លាប់ធ្វើក្នុងអតីតកាលធ្វើឲ្យកូនប្រុសរបស់គេខូចចិត្តខ្លាំងប៉ុណ្ណានៃភេទគិតច្រើនដូចជាក្មេងតកើតព្រោះពេលដែលកើតរឿងរវាងបងនិងភេទទ្រីសៀកូនប្រុសក៏នៅតូចនៅឡើយនេះណាភេទប្រុសចាំណាតបនឹងប្អូនស្រីដោយសម្លេងប្រកបប្រជាគេចាប់ផ្ដើមបើកឯកសារឡើងមកត្រដាងនៅចំពោះមុខជាការប្រាប់ប្អូនស្រីថាគេចាប់ផ្ដើមធ្វើការហើយអេបងផុនណាស់ហើយចាស់ហើយភេទនឹងដែរតែប្រាប់ក្មួយថាភេទមានអារម្មណ៍ចំពោះគេបែបណាបើនិយាយទៅភេទក៏មិនដែលគិតថាការសម្ដែងអារម្មណ៍របស់ខ្លួនត្រង់នោះវាខុសដែរមិនខុសទេបើវាមិនធ្វើបាបចិត្តអ្នកដទៃភេទសានបងគិតមើលទៅថាហេតុអីកូនប្រុសរបស់បងក្មួយប្រុសរបស់ភេទទើបអាចនិយាយស្ដីធ្វើបាបចិត្តរបស់អ្នកដែលគេកំពុងស្រឡាញ់នោះផុនងើយមកឡើងមើលប្អូនស្រីនឹងរងចាំចម្លើយតបបងផុនមានន័យថាបងគិតថាក្មួយប្រុសគេស្រឡាញ់ភេទមិនទេប្រហែលជាអញ្ចឹងទេដឹងភេទដែរអោនមុខមកមើលមុខបងប្រុសចិត្តចិត្តហើយនាងក៏ញញឹមចេញមកតិចតិចមុននឹងសើចសម្លេងខ្លាំងខ្ទោបន្ទប់រហូតផុនដែលមិនបានត្រៀមខ្លួនភ្ញាក់ក្រញាំងបងផុននិយាយជាន័យបែបនេះមានន័យថាបងគិតថានិភិតគេស្រឡាញ់ក្មួយឡាដាមែនទេធ្វើមិនវាអាចទៅរួចនោះលឿនដូចជាកម្មរន្ទះពេកហើយតែថាវាក៏អាចទៅបានដែរនិភិតដល់ថ្នាក់ធ្វើរឹកពីហួងហែងក្មួយឡាដារបស់អ៊ំបែបនេះមែនទេបងផុននៅសុកសុកភេទក៏ឈប់សាច់យ៉ាងលឿនរហូតផុនតាមអារម្មណ៍របស់នាងមិនទាន់ព្រោះភេទក៏មិនបានត្រូវការចម្លើយពីបងប្រុសដែលគិតតែពីអង្គុយសម្លឹងនាងដោយទឹកមុខងឿងឆ្ងល់បងផុនមិនតបក៏មិនអីដែរបន្តិចទៀតភេទនឹងទៅចាត់ការរកចម្លើយដល់ខ្លួនឯងហើយក៏ត្រូវតែជាចម្លើយដែលភេទពេញចិត្តទៀតផងចាត់ទុកថាការមកនៅទីនេះមិនខាត់ជើងមែនស្រីក្រមុំវ័យកណ្ដាលដើរសាចេញពីបន្ទប់ធ្វើការរបស់បងប្រុសតកឲ្យម្ចាស់បន្ទប់ធ្វើមុខប្លែកប្លែកព្រោះផុនមិនប្រកាសក្នុងចិត្តថាប្អូនរបស់ខ្លួនកាត់រោគចម្លែកឡើងមកដោយតន់ហន់បែបនេះចិត្តវតីទទួលទូរស័ព្ទពីភេទត្រាហើយក៏ត្រូវដកដង្ហើមធំចេញមកជាច្រើនដងមិនល្អទេដឹងបងភេទប្រកាសជាល្អយើងនឹងបានជួយគ្នាមើលនោះអីថានិភេទគិតបែបណាជាមួយនឹងក្មួយឡាដាឬមួយថាវតីមិនចង់ដឹងទេថាកូនប្រសាប្រុសគិតបែបណាជាមួយកូនស្រីខ្លួនចង់ដឹងតែមិនចង់ទៅជ្រៀតជ្រែកជីវិតក្រមុំកំឡោះច្រើនពេកអោបើមិនជ្រៀតជ្រែកទេធ្វើមិននឹងដឹងទៅភេទត្រាមិនព្រមចាញ់នាងដើរទៅងើយមើលបន្ទប់ធ្វើការរបស់ក្មួយប្រុសមកជាច្រើនដងហើយតែក៏មិនបានលើសម្លេងអ្វីឡើយថែមទាំងលេខានៅមុខបន្ទប់ប្រាប់ថាចវាយខំមកប្រាប់ថាហាមមិនឲ្យអ្នកណាចូលទៅរំខានក្រៅពីជារឿងបន្ទាន់ប៉ុណ្ណោះទុកឲ្យក្មេងៗគេឃ្លាគ្នាមុនទៅល្អទេបងភេទមិនល្អព្រោះបងមិនចូលចិត្តចាំយូរបងចូលចិត្តដឹងរឿងឲ្យលឿនលឿនថែមតែថ្ងៃនេះនាយភេទបញ្ជាមិនឲ្យអ្នកណាចូលទៅញ៉ៃញ៉ៃក្នុងបន្ទប់ធ្វើការរបស់គេទៀតអូយស្មាននេះមិនដឹងជាក្មួយឡាដាត្រូវគេខ្លែងធ្វើបាបច្រើនជាងនៅតុអាហារបណ្ណាហើយទេអូយរបត់មាត់និយាយចេញទៅហើយភេត្រាក៏ស្រែកឧទានចេញមកយ៉ាងខ្លាំងនាងបង្អាក់ការដើរត្រឡប់ទៅត្រឡប់មកដល់វិលមុខហើយដាក់កាយអង្គុយលើកៅអីដែលនៅចិត្តមុននឹងធ្វើសម្លេងទន់ដាក់បងថ្លៃស្រីបងភេទកំពុងធ្វើអីហ្នឹងបងជពាក់បំណុលក្មេងបំរើនៅផ្ទះរបស់វតីចាំឲ្យរាយការណ៍ពីសកម្មភាពរបស់និភិតឲ្យបងដឹងព្រោះបងខ្លាចថាក្មួយប្រុសជើងល្អនេះនឹងធ្វើបាបក្មួយឡាដាហើយនាងនៅធ្វើច្រើនជាងនេះទៅទៀតភេត្រានិយាយក្នុងចិត្តអើយចិត្តវតីដកដង្ហើមធំតាមទូរស័ព្ទទៅខ្លាំងខ្លាំងបងភេទតែនាងនៅមិនទាន់បាននិយាយអ្វីផងភេត្រាបន្លឺសម្លេងមកជាមុនមកញ៉ាំបាយថ្ងៃត្រង់ជាមួយកូនស្រីណាវតីបងចង់ដឹងថានិភិតនឹងស្រឡាញ់ក្មួយឡាដាដោយដែលបងផុននិយាយដែរឬទេណាណាណាមិនចឹងទេបងគង់នឹងចង់ដឹងរឿងនៃផ្ទះវតីទៅជារឿយៗហើយរហូតដល់តែបងសប្បាយចិត្តវតីនឹងទៅជួបបងភេទបាននៅកន្លែងណាភេត្រាញញឹមពេញមុខដោយសំដូចបំណងស្រីវ័យកណ្ដាលមិនដឹងទេថានិស័យយកតែចិត្តខ្លួនឯងរបស់នាងវាដូចជានិស័យរបស់ភេទអត់មានខុសមិនបាច់បារម្ភរឿងនេះទេបងនឹងទៅទទួលវតីភេទមើលរបាយការណ៍តាក់ទងចូលមកក្នុងកំឡុងពេលខ្លួនទៅក្រេបទឹកឃ្មុំទាំងខាងអ៊ីមែលនិងខាងទូរស័ព្ទយ៉ាងឈឺក្បាលតិចតិចព្រោះវាមានច្រើនជាងដែលគេគិតទុកឡាដាឡាដាជួយមើលរបាយការណ៍ទូរស័ព្ទចូលពួកនេះបងបន្តិចមកជួយជ្រើសរើសរបាយការណ៍សំខាន់សំខាន់តាមណូតដែលលេខារបស់បងធ្វើឲ្យមកឲ្យបងបន្តិចបងនឹងមើលក្នុងអ៊ីមែលចាស់វតីឡាដាទទួលคลิปបតពីដៃរបស់គេមកដោយភាពសប្បាយចិត្តនាងមិនចង់មកអង្គុយស្ងៀមស្ងៀមធ្វើជាគ្រឿងលម្អក្នុងបន្ទប់នេះឡើយឡាដាចាស់នាងឆោកដៃមកទទួលคลิปបតពីដៃរបស់គេតែភេទបាយជាមិនព្រមលេងដៃគេទាញคลิปបតទុកតិចតិច ហើយហៅឈ្មោះនាងដូចជាមានអ្វីចង់និយាយជាមួយតែក៏មិននិយាយបងចង់ឲ្យឡាដាធ្វើការជាមួយពិតមែនណាចា៎នឹងឲ្យនាងតបទៅយ៉ាងម៉េចក្រោយពីគេប្រើសម្ដីធ្វើបាបចិត្តនាងដដែលៗបែបនេះហើយនោះបងគ្រាន់តែអើយឡាដាធ្វើការចឹងណាបងក៏ធ្វើការហើយដែរភេទនិយាយមិនចាញ់ហើយក៏លេចដៃពីឃ្លីបបតតែក៏នៅសម្លឹងមុខស្រីស្អាតមួយសន្ទុះកែភ្នែកបងសាររបស់វតីឡាដាធ្វើគេកម្រាក់មាត់ចង់និយាយអ្វីចេញមកតែក៏មានទូរស័ព្ទខ្សែក្នុងបន្លឺឡើងជាមុនបាទគេចុចបើសម្លេងទទួលទូរស័ព្ទវតីឡាដាទៅបានលឺសម្លេងលេខារបស់គេនិយាយពេញត្រចៀកលោកភេទមានមនុស្សស្រីឈ្មោះវិឡាសនីខំរត់លោកទៀតហើយសម្លេងរបស់លេខារបស់គេប្រាប់ដល់សម្លេងធុញទ្រាន់តិចតិចយ៉ាងបិទមិនចិត្តជានរណាគេភេទមានទឹកមុខងើឆ្កល់គេក៏លេចមើលទៅខាងវតីឡាដាដែលអោនមុខអានឯកសារក្នុងคลิปបទធ្វើប្រងើយប្រៀបដូចជាថានាងមិនបានលឺសម្លេងសន្ទនារបស់គេនិងលេខានាងប្រាប់ថាលោកភេទធ្លាប់នាំឡើងមកនិយាយរឿងការងារកាលពីប្រហែល2អាទិត្យមុននាងថានាងធ្វើការជា PR របស់គ្រឿងសម្អាងអូថូបឡាត់អានផ្លាស់វិសនីអូថូបឡាត់អានផ្លាស់ប្រកបចោលចាំតិចតិចពីអាទិត្យមុនយើងមានការងារបើបង្ហាញតែមានឈ្មោះនេះនៅក្នុងហាងពិតមែនបើចឹងក៏តខ្សែមកឲ្យខ្ញុំបានវត្តឡាដានឹកដល់ពាក្យប្រាប់របស់ភេត្រាក្នុងថ្ងៃមុនរៀបការឡើងមកភ្លាមនាំស្រីព្រះធីចូលបន្ទប់ធ្វើការបាត់ទៅប្រហែលជា1ម៉ោងឯណោះបេះដូងរបស់ស្រីក្រមុំឈឺចាប់ពេលនឹកឃើញថាព្រះធីស្រីដែលស្វាមីនាំចូលបន្ទប់ធ្វើការជាង1ម៉ោងនោះគឺឈ្មោះវីឡាសេនីម្នាក់នេះឯងគេមានតំណែងតំណងគ្នាច្រើនប៉ុណ្ណាទាំងកាយទាំងចិត្តដែរឬទេហេតុអីក៏ភេទធ្វើជាចាំស្រីនោះមិនបានទាំងដែលបើស្រីម្នាក់នោះមិនមានភាពសំខាន់អ្វីជាមួយគេនាងគង់មិនហ៊ានខលមកនោះទេសួស្តីបាទខ្ញុំភេទនិយាយសួស្តីលោកភេទគឺវិណាវិខលទៅរកលោកភេទច្រើនដងហើយមិនជឿថាមានអ្នកណាប្រាប់លោកភេទដែរឬទេភេទលើកចចាជាមួយនឹងសម្លេងស្និទ្ធស្នាលរបស់មនុស្សស្រីដែលខលមកគេគេកំពុងតែព្យាយាមនឹកស្ទើរស្លាប់ថាស្គាល់មនុស្សស្រីម្នាក់នេះពេលណាថែមទាំងគេនាំមកបន្ទប់ធ្វើការទៀតនៅទេជួនជាខ្ញុំទៅត្រឡប់មកធ្វើការទៅនៅមិនតាន់បានត្រួតពិនិត្យមើលរេលម្អិតនៅឡើយមកតែលដាហឹកកំណត់ហេតុការខលមករបស់វិឡាសនីនៅចំពោះមុខស្វាមីកំឡោះសង្ហាដែលនៅធ្វើមុខចង់ចចាមិនឈប់នោះភេទលើចចាខ្ពស់ពេកឃើញជាមួយខលមករបស់មនុស្សស្រីដែលមិនស្គាល់មុខម្នាក់នេះអញ្ចឹងហ៎សម្លេងរបស់អ្នកខលមកស្អកបន្តិចបាទខ្ញុំត្រូវសុំទៅផងមិនជៀបថានាងវិឡាសនីមានអ្វីឲ្យខ្ញុំទទួលបម្រើដែរគឺលោកធ្លាប់ស្នើការងារឲ្យវិញបេះដូងរបស់វតីឡាដាញាក់វឹបនឹងឈឺចាប់រហូតនាងត្រូវមុខស្ងួតគេធ្លាប់ស្នើការងារអ្វីដល់មនុស្សស្រីម្នាក់នេះស្រីក្រមុំបញ្ញាប់អោនមុខចោះទៀបជាងមុនហើយព្យាយាមយ៉ាងពេញទីដើម្បីឲ្យភេទមិនដឹងថានាងកំពុងរំជួយចិត្តតែថ្ពាល់ក្រហមក្រហមនិងអាការៈខាំបបោមាត់តិចតិចរបស់នាងធ្វើឲ្យគេដឹងដល់ដែរបាទមិនជ្រាបថាជាការងារអ្វីទេខ្ញុំត្រូវសុំទោសម្ដងទៀតដែលចាំមិនបានគេចង់បញ្ចប់ការសន្ទនាដែលគេមិនសូវដឹងរឿងនេះឆាប់ឆាប់ព្រោះមិនចង់ឲ្យឡាដាយកខកាន់តែខ្លាំងតែកាន់តែគេចង់ចាប់ប៉ុណ្ណាបេះដូងតូចនេះកាន់តែមានភាពសង្ស័យច្រើនប៉ុណ្ណោះហើយក៏កាន់តែឈឺចាប់នាងគិតថាគេប្រហែលជាមិនចង់និយាយបន្តជាមួយនឹងអ្នកដែលគេស្នើការងារជាមួយនៅចំពោះមុខនាងការងារទៅវត្តក្នុងហាងនោះអីអូបើអញ្ចឹងអ្នកនាងវិឡាសនីជួយទុកលេខទូរស័ព្ទនៅជាមួយលេខារបស់ខ្ញុំទៅចាស់ពេលខ្ញុំត្រួតពិនិត្យការសន្យាជួលការងាររៀបរាល់ហើយខ្ញុំនឹងប្រញាប់តាក់ទងទៅជម្រាបលាភេទចាត់ការតខ្សែទៅរកលេខារបស់គេភ្លាមខ្ញុំចាំបានហើយបន្តិចទៀតនាងជួយលំអិតអាសយដ្ឋាននិងលេខទូរស័ព្ទតាក់ទងទៅផងហើយយើងនឹងបានតាក់ទងគេត្រឡប់ទៅវិញពេលក្រោយចាស់លេខាទទួលពាក្យភេទចុចបិទទូរស័ព្ទនៅលើតុរបស់គេហើយដកដង្ហើមចេញមកតិចតិចបងចាំគេមិនបានពិតមែនយ៉ាប់មែនឡាដារកលំអិតរបស់អ្នកខលមកម្នាក់នេះបានលឿនមែនពូកែមែនប្រពន្ធរបស់បងចាស់ទឹកមុខនឹងខ្សែភ្នែកមកសាររបស់ស្រីក្រមុំធ្វើឲ្យអ្នកដែលកំពុងមានបញ្ហានេះពិតជាចង់ត្រឡប់ពេលវេលាទៅកាន់តុអាហារពេលព្រឹកមិញវិញណាគេនឹងបាននិយាយអ្វីឲ្យវាចូលទៅជារបស់ចិត្តវតីហើយនឹងមនុស្សខ្លួនតូចដែលធ្វើមុខដូចជាចង់យំគ្រប់ពេលជាងមុនទៅទៀតជនល្មើសមាត់រឹងភេត្រាដើរគៀកដៃក្មួយស្រីថ្លៃចូលទៅក្នុងអាហារដែលនាងកក់ទុកភេទទៅត្រូវដើរម្នាក់ឯងព្រោះផុនក៏ដើរបណ្ដើរគ្នាជាមួយនឹងយាយម្ដាយចុងរបស់គេដែរអមស្រីកក់តុកទុកហើយណាក្មួយលដាពេលពិធីមង្គលការរបស់ពួកក្មួយនេះយើងក៏ច្បុកច្បល់មិនមានពេលនិយាយគ្នាឡើយថែមទាំងក្មួយនិងនាយភិតក៏ទៅហានិមន្តភ្លាមទៀតទៅអមមិនបានសម្ដែងភាពរីករាយដល់ក្មួយនិងបងផុនដែរមានកូនភាសាស្រីដូចជាក្មួយជាផ្លូវការមិញភេទនិយាយដូចជាថាមិញមិនបានជួបមុខអ្នកស្រីវតីនិងលដាអីចឹងភេទអត់នឹងតមាត់ចូលមកមិនបានដូចទម្លាប់គេដើរនាំមុខគ្រប់គ្នាទៅកាន់តុអាហារដែលបានកក់ទុកនោះជួបតែវាមិនបានដូចដើរនឹងចេញមកទទួលទានអាហារឆ្ងាញ់ឆ្ងាញ់ក្រៅផ្ទះជាមួយគ្នាបែបនេះទេយ៉ាងណាយ៉ាងណាក្មួយលដាមកអង្គុយក្បែរក្បែរអ៊ំណាកូនភេទសម្លក់ក្មួយប្រុសតិចតិចនាងចាត់ការទាញលដាឲ្យមកអង្គុយកណ្ដាលរវាងនាងនិងវតីធ្វើឲ្យភេទមុខស្អុយតិចតិចដែលភាពមិនពេញចិត្តមិញភេទខ្ញុំចង់អង្គុយក្បែរភរិយាខ្ញុំ យើងអង្គុយគៀបក្មួយលដារហូតដល់ដង្ហើមមិនរួមពេញមួយព្រឹកហើយពេលនេះក៏ឲ្យប្អូនញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់បែបសបាយសបាយខ្លះទៅអង្គុយក្បែរក្បែរប៉ានិងមីងតើវាកើតអីដែរឬទេស្រីក្រមុំវ័យកណ្ដាលមិនចាប់អារម្មណ៍នឹងទឹកមុខក្មួយប្រុសនាងចង្អុលដៃឲ្យគេអង្គុយកៅអីក្បែរខ្លួនវតីចង់ញ៉ាំអ្វីក្រៅពីភេត្រាកំងដែរឬទេអត់ទេបងភេទកំងអាហារច្រើនហើយគួរចង់ញ៉ាំទាំងអស់នឹងចិត្តវតីញញឹមដាក់ស្វាមីនាងមើលមុខស្រប៉ស្រពងរបស់កូនស្រីដោយភាពបារម្ភធ្វើការជាមួយលោកភេទយ៉ាងម៉េចដែរកូនកូនអាចធ្វើបានទេចាម៉ាក់វតីលដាញញឹមតាមម្ដាយហើយព្យាយាមលុបស្នាមមងសៅនៅលើផ្ទៃមុខដោយស្នាមញញឹមច្រើនជាងមុនលដាល្មមអាចធ្វើបានហើយហើយលដានៅមិនបានធ្វើអ្វីច្រើនទេគ្រាន់តែអង្គុយជួបមួយឯកសារមិនសំខាន់បន្តិចបន្តួចឯកសារទាំងនោះអាចមិនសំខាន់ខាងចំនួនតែវាសំខាន់ណាស់ខាងផ្លូវចិត្តរបស់នាងវតីលដាញញឹមដាក់មនុស្សចាស់គ្រប់គ្នាលើកលែងស្វាមីកំឡោះមុខស្អុយរបស់នាងថ្ងៃដំបូងក៏បាត់នេះហើយកូនផាន់លួងចិត្តកូនប្រសាស្រីប្រោះវ័យចំណាស់មើលមុខមិនញញឹមរបស់កូនប្រុសហើយក៏ព្រមនិយាយតាមផែនការរបស់ប្អូនស្រីឬមួយកូនមិនចូលចិត្តការងារដែលបងឲ្យជួយទៅជួយការងារប៉ាទេសាកល្បងមើលថាកូនចូលចិត្តការងារណាច្រើនជាងលដាចូលចិត្តធ្វើការជាមួយខ្ញុំអាហារមកហើយគ្រប់គ្នានាំគ្នាហូបទៅល្អជាងកុំមកនិយាយរឿងការងារពេលទទួលទានអាហារអីប្រុសកំឡោះប្រញាប់និយាយកាត់បត់ដល់មនុស្សចាស់នាំចិត្តឲ្យប្រពន្ធរបស់គេគេចចេញពីគេត្រូវពេលទទួលទានអាហារមិនត្រូវនិយាយរឿងផ្សេងកាលពីព្រឹកមិញនេះក៏លេបអីមិនសូវចូលកប្រហែលទេអាហារថ្ងៃត្រង់នេះក៏កុំឲ្យប្រវត្តិសាស្ត្រមកត្រួតដានចាស់ទៀតណាភេត្រានិយាយបញ្ជាក់យ៉ាងតាំងចិត្តធ្វើឲ្យភេទនិងឡាដាមុខស្អុយដោយអារម្មណ៍ប្លែកគ្នាព័ត៌មានលឿនមែនណមិញភេទភេទចង់និយាយអ្វីច្រើនជាងនេះតែពេលអ្នកបំរើដង្ហែគ្នាលើកអាហារចូលមកគេក៏ត្រូវស្ងប់សំឡេងវត្តតែឡាដាមុខស្អុយពេលគិតថាម៉ាក់គង់មិនសប្បាយចិត្តហើយប្រហែលជាទៅពិភាក្សាជាមួយអ្នកចូលចិត្តប្រកកំឡោះចោលខ្សែភ្នែកមើលអាការៈយកចិត្តទុកដាក់របស់មីងភេទចំពោះឡាដាយ៉ាងខ្លាំងតែគេក៏មិនបាននិយាយអ្វីចេញមកក្រៅពីទទួលទានអាហារទៅស្ងាត់ស្ងាត់ដូចមនុស្សចាស់ត្រូវការពេលទទួលទានអាហារឆ្អែតអស់ហើយភេទក៏នឹកថាគេនឹងបាននៅតែពីអ្នកជាមួយភរិយាដើម្បីសាកសួរពីមូលហេតុមុខស្អុយរបស់នាងទៅហើយតែគេមិនមានឱកាសឡើយព្រោះមីងភេទបែរជាឲ្យគេនាំមកមើលបន្ទប់ធ្វើការរបស់ក្មួយថ្លៃស្រីដែលនាងគង់ស្រឡាញ់ខ្លាំងជាងក្មួយប្រុសហើយឃើញទេវតីដែលបងនិយាយថាឡាដាត្រូវនិភិតគៀបចាប់នោះនាងចង្អុលដៃទៅតុមួយដែលនៅចាប់នឹងមុំជជាងចំណែកជ្រុងម្ខាងចាប់បង្តុកធ្វើការរបស់ភិតឡាដាមិនបានត្រូវគៀបទេណាអំភេទគ្រាន់តែត្រូវស្វាមីខៀងក្នុងបរិវេណប៉ុណ្ណោះមីងភេទធ្វើមកងាប់ដាក់មនុស្សចាស់ភេទត្រាសាឡបងដើរទៅអង្គុយនៅតុធ្វើការរបស់ឡាដាហើយបងវល់ក៏អីទៅមកមើលថាក្មួយថ្លៃស្រីល្មមអាចដកដង្ហើមរួចដែរឬទេខិតបន្តិចក៏ត្រូវអញ្ចឹងខិតបន្ទួយក៏ត្រូវនិភិតតុកធ្វើការរបស់ក្មួយលដាហុងស៊ុយមិនល្អទេអមថាផ្លាទៅធ្វើការជាមួយបងផុនទៅល្អជាងណាកូនស្រួលមិនស្រួលនឹងមានបន្ទប់ធ្វើការផ្ទាល់ខ្លួនមិនចាំបាច់មកត្រាប់ឲ្យអ្នកណាមកខៀងបរិវេណទុកបែបនេះចិត្តវតីមិនសប្បាយអារម្មណ៍បែបមកចេញមកទេតែវតីនឹងភិតមានទឹកមុខដែលធ្វើឲ្យអ្នកអុកឡុកពេញចិត្តអមស្រីផែនមីងផែនកំឡោះក្រមុំនិយាយចេញមកព្រមគ្នាវតីលដាងាកមកមើលមុខភិតដែលងាកមកមើលមុខនេះដូចគ្នាស្រីក្រមុំទៅឈប់និយាយដើម្បីឲ្យគេនិយាយបន្តមិនផែមអុកឡុកអ្វីក្នុងបន្ទប់ធ្វើការរបស់ខ្ញុំឬអ្នកណាទៅរំខានអ្វីឲ្យមីងស្ដាប់គេរបត់មាត់និយាយអ្វីដែលធ្វើឲ្យវតីលដាមុខស្អុយជាងដើមទៀតតល់តែបានទាំងដែលនៅតែពីអ្នកប្រុសកំឡោះតាំងចិត្តឲ្យថានឹងមិននិយាយអ្វីទំនងនេះឲ្យផ្ទៃមុខស្អាតស្អាតមានស្នាមមួម៉ងជាងនេះទេម៉ាក់លដាចង់ទៅបន្ទប់ធ្វើការរបស់លោកប៉ាម៉ាក់ជួយនាំទៅបន្តិចណាវតីលដាមិនចង់នៅទីនេះឲ្យខ្លួនឯងបានលឺនៅអ្វីដែលធ្វើនាងខូចចិត្តជាងនេះអ្នកដឹកដៃរបស់ម្ដាយដែលចេញពីបន្ទប់ធ្វើការរបស់ភេទទៅភ្លាមភេទត្រានៅក្មួយប្រុសទៅបានតែសម្លឹងមើលមកគ្នានឹងនឹងយ៉ាងរុករឿងស្រីវ័យកណ្ដាលរងចាំរហូតទ្វារបន្ទប់បិទទើបនាងហាមាត់និយាយជាមួយក្មួយប្រុសហេតុអីយើងនិយាយស្ដីធ្វើបាបចិត្តវតីនិងឡាដាជារឿយៗបែបនេះនៃភេទព្រមមនុស្សស្រីម្នាក់នោះធ្វើឲ្យប៉ាមិនស្រឡាញ់ម៉ាក់គេងាកមកកិច្ចពីមីងធ្វើដូចជាគេមិនមែនជាមនុស្សវ័យ30ឆ្នាំតែដូចជាក្មេងប្រុសភេទក្នុងវ័យរៀននៅមធ្យមសិក្សាអីចឹងបើភេទស្រឡាញ់អ្នកណាហើយនឹងបោះបង់គេចោលដល់ងាយងាយទេមីងសួរធ្វើអីភេទងាកមកមើលមុខភេត្រាដែលប្រើសម្លេងស្មើជាមួយគេជាមួយសម្ដីបញ្ជុះឲ្យខឹងដែរមិនធ្លាប់មានបើប៉ានិងម៉ាក់របស់យើងស្រឡាញ់គ្នាក៏មិនមានអ្នកណាមកបង្ខំឲ្យបែកគ្នាបានដែរនេះនិយាយតែត្រឹមនេះហើយក៏ក្រោកចេញពីកៅអីធ្វើការរបស់វតីឡាដាមកឈរសម្លឹងមើលមុខក្មួយប្រុសដោយខ្សែភ្នែកដែលមិនគិតថានឹងបានឃើញកុំយកគំនិតនឹងការយកខុសរបស់ខ្លួនឯងក្នុងរឿងប៉ានិងម៉ាក់មកធ្វើឲ្យជីវិតរៀបការរបស់ខ្លួនឯងមិនមានសេចក្តីសុខណាភេទយើងរំលោភប្អូនប្រការយកច្រឡំរួចមកហើយក្នុងពេលដែលគិតថាខ្លួនឯងនឹងទទួលខុសត្រូវឡាដាក៏ធ្វើវាឲ្យល្អតែយ៉ាងណាយ៉ាងណាយើងក៏ធ្វើចិត្តឲ្យស្រឡាញ់ឡាដាមិនបានថែមទាំងគិតមិនចង់មើលថែនៅថ្នាក់ថ្នមចិត្តគេក៏ដោះលែងគេទៅឡាដានៅស្អាតស្រស់ គេនឹងបានទៅជួបអ្នកថ្មីដែលព្រមនឹងស្រឡាញ់មើលថែគេជាមួយយើងកុំបណ្ដោយឲ្យខ្លួនឯងធ្វើអ្វីជន់ដានប៉ានិងម៉ាក់ដែលត្រាំនៅជាមួយគ្នាដែលគិតថាកូននឹងមិនបានមានចំណុចខ្សោយព្រោះទោះជាយ៉ាងណាពេលនេះភីតក៏នៅមានចំណងរឿងប៉ានិងម្ដាយក្នុងចិត្តយើងទៅហើយកុំរាំងឡាដាទុករហូតតតែមានកូនអីព្រោះវានឹងធ្វើឲ្យកើតក្មេងដែលមានបញ្ហាឡើងមកម្នាក់ទៀតហើយបើត្រូវតែលេងលះគ្នាពេលអាយុច្រើនហើយភីតក៏ឃើញហើយថាម៉ាក់របស់ភីតនៅមិនមានអ្នកណាស្ម័គ្រចិត្តមើលថែដោះលែងឡាដាទៅនៅខណៈដែលគេអាចចាប់ផ្ដើមថ្មីបានយើងនឹងបានកែខ្លួនក្នុងកំហុសមុននេះបានកុំឃើញប្រយោជន៍ផ្ទាល់ខ្លួនរាំងគេទុកព្រោះតែយើងបានខ្លួនគេប៉ុណ្ណោះអីព្រោះភេទខ្លួនឯងក៏មិនខ្វះអ្នកត្រូវរើដែរយល់អ្វីដែលមីងនិយាយទេមិនយល់ទេបានភេទងាកមកកិច្ចមីងហើយថែមទាំងដាក់កិច្ចចេញទៅឈរសម្លឹងមើលទៅក្រៅបង្អួចបន្ទប់ធ្វើការទៀតគេមិនចង់ជឿទេថានឹងបានឃើញខ្សែភ្នែកអាណិតស្រឡាញ់ពីការភ្នែករបស់ភេត្រាស្មើស្មើនឹងមិនចង់ឲ្យជឿថាខ្លួនឯងត្រូវមនុស្សចាស់ចាំរោមនឹងរួមដៃគ្នាចាប់ដាក់ដាក់បំបាយពីគេនៅពេលដែលគេនឹងស្រីក្រមុំទៅត្រឡប់មកពីក្រេបទឹកឃ្មុំបែបនេះសង្ស័យមីងនិយាយវែងពេកទេដឹងភេត្រានឹងមិនព្រមចាញ់នាងដើរតែឈរក្បែរក្បែរក្មួយប្រុសកែភ្នែកស្រីវ័យកណ្ដាលមនុស្សបាញ់ចាំងភាពសំបំណងនៅជ្រៅជ្រៅនៅពេលឃើញគល់ចិញ្ចាំរបស់ក្មួយប្រុសមិញមានន័យថាបើយើងមិនស្រឡាញ់ក្មួយលដាទេក៏លេងលេះជាមួយគេទៅនឹងមកធ្វើបាបទាំងខ្លួនឯងនៅក្មួយលដាធ្វើអីខ្ញុំមានការងារបន្តត្រូវដោះស្រាយឲ្យមិញគេផ្អៀងមុខមកមើលមិញបន្តិចហើយតបទៅរឿងម្ខាងទៀតភេទឈឺក្បាលឡើងមកតិចតិចនៅពេលចាប់ដាំដឹងហើយថាចិត្តវតីគង់មិនចង់ឲ្យកូនស្រីនៅជាមួយគេហើយសេស្អាតរងចាំការតាក់ទងរបស់ភេទតែនាងបាច់จะទទួលបានការតាក់ទងពីបរិបផ្នែកតវតមងរបស់នារីធីវត្តជំនួសវិញមង្គលទៅតែមកទទួលការងារមិនបានប្រហែលថ្ងៃប៉ុណ្ណោះទៅគេប្រញាប់ចាត់ការការងារដែលនៅស្ទះផ្សេងផ្សេងក្នុងកំឡុងពេលដែលមិនមានអ្នកណាមើលថែឲ្យរៀបរយឲ្យឆាប់បំផុតសួស្តីវិឡាសនីបន្លឺសំឡេងផ្អែមទៅនៅពេលឃើញថាលេខដែលគេកំពុងរងចាំបង្ហាញឡើងនៅលើអេក្រង់ទូរស័ព្ទរបស់នាងសួស្តីបាទនៅនាងវិឡាសនីមែនទេសម្លេងក្អួនក្អួនរបស់ប្រុសកំឡោះធ្វើស្នាមញញឹមរបស់អ្នកដែរគូក្តីសង្ឃឹមទុកកាន់តែរីកធំទៀតសួស្តីលោកភេទហៅវិធម្មតាធម្មតាក៏បានដែរភាពសប្បាយចិត្តធ្វើនាងបន្លឺសំឡេងផ្អែមជាងមុនខ្ញុំមកគោជាអ្នកជាមួយការថ្មីផ្នែកតវតមងរបស់និរាធិវត្តគ្រប់ខ្ញុំបានជ្រាបថាខាងយើងបានចាប់អារម្មណ៍ជូននៅនាងវិឲ្យមករួមការងារជាបណ្ដោះអាសន្នប្រហែលជាច្រើនអាទិត្យមុនចាស់សម្លេងរបស់នាងថយចុះតាមលំដាប់ការសប្បាយចិត្តដែលថយចុះដែរមិនមែនជាភេទតែបែរជាមង្គលមិនមែនជាចវាយរបស់នារីធីវត្តគ្រប់តែជាអ្នកជំនួយថ្មីផ្នែកតំណតំប៉ុណ្ណោះបេះដូងរបស់នាងជ្រុះក្ដុកនៅពេលគិតថាក្តីសង្ឃឹមរបស់ខ្លួនបានរលាយសាបសូន្យអស់ខ្ញុំត្រូវសុំទៅជាមួយក្រុមហ៊ុនផងដែលបណ្ដោយរឿងនេះពជាពេលមកយឺតបែបនេះមិនជាផាន់នាងវិនៅចាប់អារម្មណ៍ឬមានតារាងពេលវេលាទំនេរសម្រាប់ចូលរួមការងារជាមួយពូជើងដែរទេវិចង់ខេកិច្ចសន្យាជួយការងារជាមួយសិននាងតបឲ្យសម្លេងដែរព្យាយាមទប់មិនឲ្យអ្នកស្ដាប់ខកបំណងពេកអបានបានចាំខ្ញុំផ្ញើអ៊ីមែលកិច្ចសន្យាឲ្យនាងមើលខ្ញុំមានអ៊ីមែលដែលនាងឲ្យតលេខារបស់លោកភេទហើយចាស់ឲ្យចោះលោកភេទនាងកំពុងទៅសួរដល់បរិសដែលជិះសេះសតែមង្គលក៏ប្រញាប់និយាយកាត់ជាមុនលោកភេទផ្ញើសុំទៅនាងផងគឺថារយៈពេលនោះប្រធានផ្នែកតវេតវងដែលជាញាតិឆ្ងាយរបស់លោកភេទសូមច្បាស់សម្រាប់កូនលោកភេទទៅត្រូវយកការងារនេះមកមកជំនួសនៅថ្ងៃបានជួបនឹងនាងវិតែដោយមិនមែនជាទូនាទីផ្ទាល់របស់ប្រធានលោកភេទទៅភ្លេចរឿងនេះទៅព្រោះត្រូវត្រៀមខ្លួនរៀបការផងគិតថានាងវិអាចជ្រាបរឿងនេះហើយព្រោះពិធីមង្គលការរបស់លោកភេទជាព័ត៌មានធំគួរសមពេលនេះខ្ញុំមកទទួលការងារតំណតំណងពេញហើយតើទៅខ្ញុំនឹងមិនបណ្ដោយឲ្យរឿងនេះកាត់ឡើងទៀតទេចាំខ្ញុំផ្ញើច្បាប់កិច្ចសន្យាទៅឲ្យអ្នកនាងវិហើយយ៉ាងណាអ្នកនាងវិព្រិនចេញមកហើយភ្ជាប់ជាមួយនឹងឯកសារផាត់តាមផ្សេងផ្សេងយកមកឲ្យខ្ញុំក្នុងថ្ងៃធ្វើការដំបូងផងណាចា៎វិឡាសនីខកបំណងរហូតមិនចង់និយាយវែងឆ្ងាយស្រីក្រមុំទៅតែបានទទួលយ៉ាងនឿយនឿយយ៉ាងណាសំណើរបស់នារីធីវត្តដែលនាងបានឃើញត្រួសត្រាសក្នុងថ្ងៃដែលមានឱកាសបាននិយាយក្នុងបន្ទប់ធ្វើការរបស់អ្នកចាត់ការវាក៏គួរចាប់អារម្មណ៍ណាស់ហើយនាងក៏ត្រូវការងារដែលចូលមកចាប់ឡាប់ដើម្បីចិញ្ចឹមខ្លួនផងឡងឲ្យបានរីករាយដែលបានរួមការងារជាមួយគ្នាចាស់រីករាយមង្គលសរសៃថាហេតុអីក៏សម្លេងរបស់នាងបានជានឿយថ្នាក់នេះគេក៏មិនសម្ដែងចេញមកនៃជំនួយថ្មីផ្នែកតំណតំងគ្រាន់តែមកលើសម្លេងរីករាយមកឲ្យដាក់ទូរស័ព្ទចុះតែប៉ុណ្ណោះឡណាស់អ្នកនាងវិចាំជួបគ្នាទៅក្រៅណាមង្គលដាក់ទូរស័ព្ទពីអ្នកដែលមានសម្លេងខកចិត្តរហូតលាក់មិនចិត្តដូចជាគេចង់ដឹងហើយថាចវាយរបស់នារីធីវត្តមានអ្វីជាមួយនាងស្រីម្នាក់នេះដែរឬទេព្រោះតាមកិរិយារបស់ប្រុសកំឡោះដែលធ្លាប់បានលើមកភេទនេះជាព្រានរីហើយប្រើមនុស្សស្រីចោះគូសាមតែនៅសសុកគេក៏រៀបការធ្វើឲ្យក្រមុំក្រមុំជាច្រើនស្រឡាំងកាំងតាមគ្នាឈ្មោះនាងក្រមុំវិឡាសនីអាយុ24ឆ្នាំមុខមាត់ស្អាតបាតរូបរាងខ្ពស់សសក់វែងពោថ្នោតក្រហមគ្រប់បែបបទរបស់ស្រីក្រមុំជាស្រីស្អាតចំនួនថ្មីតែថាក្រៅពីអាជីពស្រីស្អាតហើយនាងនៅមានអាជីពអ្វីបង្កប់នៅដូចជាស្រីស្រីយកសម័យថ្មីជាច្រើនទៀតដែរទេគួរសង្ស័យណាស់ ប្រុសមេម៉ាយប្រពន្ធស្លាប់វ័យ34ឆ្នាំនិយាយជាមួយក្រដាសឯកសារលេរំអិតត្រួសត្រាសរបស់ស្រីស្អាតក្រមុំដែលគេបានមកពីលេខារបស់ភីតប្រុសកំឡោះទៅតែបានគេហៅខ្លួនមកធ្វើការក្នុងហាងទំនិញជំនួសការធ្វើការងារនៅក្នុងសង្ហារឹមត្រាប់របស់នារីធីវត្តគ្រប់ដែលពេលនេះកំពុងដំណើរការល្អហើយ។